រួមចំណែកជាមួយសកម្មភាពក្នុងមួយថ្ងៃរបស់ខ្ញុំដើម្បីជួយគាំពារបរិស្ថានភពផែនដីរបស់យើងការជីកកង់ជួយកាត់បន្ថយផ្សែងពុលដើម្បីបរិស្ថានភពផែនដីរបស់យើងដើមផ្កានិងដើមឈើមើលទៅគួរឲ្យស្រឡាញ់ហើយជួយឲ្យខ្យល់អាកាសកាន់តែប្រសើរជាងមុនការហាត់ប្រាណដែលផ្សារភ្ជាប់ទៅនឹងបរិយាកាសរីករាយបរិស្ថានល្អជាជម្រើសដែលខ្ញុំចូលចិត្តញ៉ាំអាហារសុខភាពធ្វើឲ្យសុខភាពខ្ញុំល្អតែវាមិនមែនជាសាច់សត្វព្រៃទេការប្រើប្រាស់អំពូលភ្លើងដែលស៊ីធម្មពលតិចបង្ហាញភាពឆ្លាតវៃជួយសន្សំសំចៃអគ្គិសនីខ្ញុំអាចធ្វើបានអ្នកទាំងអស់គ្នាអាចធ្វើបានដើម្បីបរិស្ថានភពផែនដីរបស់យើង